ជម្រាបសួរបងប្អូនខ្ញុំបាទសូមបង្ហាញដីឡូទីតាំងមួយកន្លែងបងប្អូនណាដែលយើងទៅបើកអំឡុកថ្មីបងប្អូនណាមានការ promotion បងប្អូនហ្នឹងចំនួន5ឡូបាទទីតាំងដីគឺនៅជាប់នឹងរោងចក្រហ្នឹងហ្មងបងប្អូនណាប្រហែលជាជាង100ម៉ែត្រទេបងប្អូនបាទនេះគឺជាទស្សនភាពដែលយើងថតពីលើទៅបងប្អូនណាបាទរោងចក្រមានបងប្អូនជាង50អាគារដំណើរការស្រាប់បងប្អូនណារើសកម្មករជារៀងរាល់ថ្ងៃហើយទីតាំងស្រួលបងប្អូនណាបាទទីតាំងខាងជើងក្រុងច្បារមនខាងលិចផ្សារកាំងចេកបងប្អូនហ្នឹងហើយស្រួលរយបងប្អូនណាបាទបើយើងគិតពីចម្ងាយពីដីឡូទៅដល់ផ្សារកាំងចេកវិញបងប្អូនចម្ងាយត្រឹមតែ4គីឡូឯងបងប្អូនណាបាទដល់ទីតាំងខ្សែបងប្អូនបាទបងប្អូននេះគឺជាបងប្អូនដែលគាត់ទិញឲ្យគាត់ធ្វើបន្ទប់ជួលបងប្អូននេះបាទជាប់នឹងរោងចក្រនឹងផ្ទាល់តែម្ដងបងប្អូនណាបាទអញ្ជើញរួចរាល់ឡើងបងប្អូនហ្នឹងហើយចំនួនមានកំណត់បងប្អូនណាបាទយើង discount តែ500បងប្អូនហ្នឹងហើយ1ឡូត្រឹមតែ1700ឡើងបងប្អូនណាបាទនេះបងប្អូនមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងណារួចស្រេចបងប្អូនណាដំណើរការអាចសាកសួរព័ត៌មានបន្ថែមបងប្អូនណាលេខទូរស័ព្ទដាក់លើអេក្រង់ផ្ទាល់សូមអរគុណសូមគោរពលា។